នៅក្នុងវីដេអូមួយនេះខ្ញុំបាទនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការបិទអនឡាញមិនឲ្យអ្នកផ្សេងដឹងថាយើងកំពុងតែលេងឆាតនោះទេរបៀបនៅក្នុងការបិទមិនឲ្យអ្នកផ្សេងដឹងថាយើងកំពុងតែលេងអនឡាញគឺនៅក្នុងការបិទមុខងារនេះគឺមានចំនួន2ចំណុចដែលទី1គឺយើងត្រូវចូលទៅកាន់កម្មវិធី Messenger និងមួយទៀតចូលទៅកាន់កម្មវិធី Facebook ដើម្បីបិទនៅមុខងារទាំងពីរនេះមិនឲ្យគេដឹងថាយើងកំពុងតែលេងឆាតនោះទេអូខេតោះឥឡូវចង់ដឹងថាតើគេធ្វើរបៀបណាដូច្នេះមកអធិស្ឋាននៃការបង្ហាញជាមួយនឹងខ្ញុំបាទទាំងអស់គ្នាជាដំបូងគឺត្រូវចូលទៅកាន់កម្មវិធី Messenger ខ្ញុំបាទឧទាហរណ៍ទៅកាន់ Messenger របស់ខ្ញុំតែម្ដងចូលមកកាន់ Messenger ហើយក្រឡេកទៅមើលត្រី3មួយនេះបងប្អូនត្រូវរកនៅសញ្ញាកងចក្រនឹងហើយបើមើលមកខាងក្រោមឃើញជាភាសាអង់គ្លេសគេសរសេរថា Active Bartender យើងចុចលើនឹងប្រសិនបើជាឃើញនៅមុខងារទាំងពីរនេះគឺបើកចេញពណ៌បែបនេះគឺយើងត្រូវចុចបិទវាคลิกពាក្យថា turn off បន្ទាប់ពីយើងបិទបែបនេះគឺមិនទាន់ជោគជ័យទេត្រូវថយសិនបាទចូលទៅម្តងទៀតទៅកាន់ account របស់ Facebook របស់យើងបន្ទាប់ពីចូលមកកាន់ account Facebook របស់យើងហើយរក profileScroll មកខាងក្រោមជាបន្តដើម្បីរកពាក្យថាបាទ Setting and Privacy คลิกពាក្យបាទ Setting ជាបន្តទៀតបងប្អូនមើលការបង្ហាញរបស់ខ្ញុំមួយមួយបាទកុំសា Scroll មកខាងក្រោមរកពាក្យជាបន្តនោះគឺនេះគឺរូបសញ្ញាក្បាលមនុស្សខាងក្រោមសរសេរជាភាសាអង់គ្លេសគឺ active bartender យើងคลิกលើនឹងជាបន្តទៀតនៅពេលដែលឃើញនៅមុខងារនេះគឺពណ៌បែបនេះបងប្អូនទាំងអស់គ្នាត្រូវចុចវាបិទម្តងទៀតបាទហើយចុច turn off ធ្វើបែបនេះរួចរាល់គឺជាបាការស្រេចតែម្ដងអញ្ចឹងសម្រាប់បងប្អូនយើងចង់លេងឆាតគឺអ្នកផ្សេងអត់ដឹងថាយើងកំពុងតែអនឡាញនោះទេតែបើសិនជាយើងបិទត្រឹមតែមួយមុខងារនោះទេគឺបើយើងលេងអនឡាញគេនៅតែឃើញនឹងអញ្ចឹងត្រូវតែបិទពីវិធីនេះដើម្បីមិនឲ្យគេដឹងថាយើងកំពុងតែលេងឆាតព្រោះថាពេលខ្លះយើងលាក់អីចឹងណាបើលាក់សង្សារបស់យើងលាក់គូស្នេហ៍លេងឆាតជាមួយអ្នកផ្សេងមិនឲ្យគេដឹងយើងអាចប្រើវិធីនេះបានអរគុណចឹងនៅក្នុងការបង្ហាញរបស់ខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេប្រសិនបើជាអ្នកទាំងអស់គ្នាពេញចិត្តជាមួយនឹងការបង្ហាញរបស់ខ្ញុំបាទកុំភ្លេចជួយបាទចុច Like និង Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗដែលខ្ញុំបាទអាប់ឡូតជាបន្តទៀត